យើខ្សែទឹកខាងក្រៅ ហើយការឧបត្ថម្ភគឺទទួលបានការឧបត្ថម្ភដ៏ខ្ពង់ខ្ពស់បំផុតពីសម្ដេចទាំងទ្វេ គឺសម្ដេចតេជោនិងសម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែន។ បាទ យើងឃើញហើយ សភនភាព បាទ ប្រហាក់ប្រហែលគ្នា លបឿននឹងក៏ល្អដូចគ្នា ចុងចង្វានឹងសដូចគ្នាអញ្ចឹងហើយ។ បាទ ការអត្ថាធិប្បាយ បើសិនជាអត់ចែកខ្សែទឹកទេ អាចច្រឡំ ហើយបើអត់ដាក់កតុយលេខច្បាស់លាស់ទេ ក៏ច្រឡំដែរ។ បាទ ដោយសារដូចគ្នាតែម្ដង។ បាទ សភនភាពទាំងព្រម។ ចា ឥឡូវនេះយើងបានជំនួយហើយ ជំនួយច្បាស់កឡែត ដោយសារតែយើងមើលទៅតាមការចាប់របស់ទូទស្សន៍ជាតិកម្ពុជា អញ្ចឹងយើងមើលឃើញកតុយទូកច្បាស់ យើងថាបានត្រូវ។ សូមអរគុណចាចំពោះការជួយជ្រោមជ្រែង ដើម្បីធ្វើឲ្យមានភាពជោគជ័យទាំងអស់គ្នា។ ទូកគូទី80 កម្ពុជាដែលចូលសែនជ័យ កំពុងតែដកបន្តិចបន្តួច ចា ដកបន្តិចតួចទៅលើស្រីម៉ៅក្រាំងយើ។ ចា ការយើងធ្វើអត្ថាធិប្បាយផនច្រឡំលើកមុនហ្នឹងក៏ដូចគ្នា ចា ក៏ដូចគ្នាដែរ។ បាទ ចា ខ្សែទឹកខាងក្នុងហ្នឹងបានដកបន្តិចបន្តួច ដកបន្តិចបន្តួច បន្តិចបន្តួច។ បាទ លបឿនហាក់ប្រហែលគ្នាទេ។ ឥឡូវនេះយើងឃើញថាចិត្តនឹងឈានដល់កម្ពន់ទី2 ការចាក់យោងរបស់ចំណុះទូកទាំងពីរ ទាំងកម្ពុជាតេជោសែនជ័យនិងស្រីម៉ៅក្រាំងយើនេះល្អដូចគ្នា បាទ ល្អដូចគ្នា ប៉ុន្តែមកដល់កម្ពន់ទី2 មកដល់ទីព្រាត់ គឺច្បាស់ជាចេញលបឿនថ្មីមួយទៀត បាទ ដែលគេហៅថាគាត់បច្ចេកទេសគាត់ដែលអន្សំទុកណា បាទ លើបញ្ចេញមកហើយ។ កម្ពុជាតេជោសែនជ័យ ខ្សែទៅខាងក្នុងដកបន្តិចបន្តួចហើយទៅលើស្រីម៉ៅក្រាំងយើ មិនឲ្យអ្នកក្រាំងយើអើយ បាទ មិនឲ្យអ្នកស្អាង បាទ បាទ ខំចាក់យោងណាដែរ បាទ ខំចាក់យោង បាទ មិនដល់ទេ ទោះបីជាទទួលបានជ័យជំនះ ក៏ឈ្នះទៅតាមតែសកត់ តិចតួច បាទ សកត់តិចតួច។ បាទ លើដកហើយ កម្ពុជាដែលជួសែនជ័យ បាទ កំពុងតែដកយ៉ាងលឿនតែម្ដង បាទ សម្រាប់ការអ៊ំប៉ណាំង បាទ ពាក់ស្លាកលេខ305នេះហើយ បាទ ទូកដែលទទួលបានការឧបត្ថម្ភពីសម្ដេចតេជោនិងសម្ដេចកតិព្រឹទ្ធមនិត បាទ លើដកពាក់កណ្ដាលទូក បាទ ពាក់កណ្ដាលទូក បាទ ទៅលើស្រីម៉ៅក្រាំងយើ បាទ ទូកសម្ដេចឈ្នះទូកសម្ដេច ចា ទូកសម្ដេចឈ្នះទូកសម្ដេច។ ចា គូទី80 កម្ពុជាដៃជោសែនជ័យបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយ រីឯស្រីម៉ៅក្រាំងយើបដូរមកនៅខ្សែទឹកខាងក្នុង កំពុងនៅតែប្រគៀកប្រកិតគ្នា។ ទូកនេះបើចាញ់ឈ្នះក៏មិនដាច់ឆ្ងាយដែរ បាទ មិនដាច់ឆ្ងាយទេ មិនដាច់ឆ្ងាយទេ។ ហើយរីឯការឧបត្ថម្ភវិញ កម្ពុជាដេជោសែនជ័យ រីឯការឧបត្ថម្ភវិញ គឺទូកទាំងពីរនេះឧបត្ថម្ភដល់ថ្លៃថ្លាពីសម្ដេចតេជោនិងសម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែន បាទ ទាំងពីរតែម្ដង តែម្ដង។ គ្រប់អរគុណសម្ដេចទាំងទ្វេ។ ឥឡូវនេះទោះបីឲ្យចាញ់ឈ្នះ ឈ្នះតែទូសម្ដេច បាត់តពួកអីទេ គ្រប់អរគុណចា នឹងដឹងគុណបំផុតសម្ដេចទាំងទ្វេ ចា បាទ កម្ពុជាជូសែនជ័យបន្តទទួលបានជ័យជំនះទាំងពីរជើងតែម្ដង សម្ដេច បាទ លោកបានឧបត្ថម្ភទូក លោកបានឧបត្ថម្ភគណៈកម្មការរៀបចំការប្រកួត។